ក្នុងសម័យកាលដែលពួកមនុស្សមានអាយុខៃឡើងច្រើនទៅក្នុងសម័យកាលនោះគឺជាសម័យកាលដែលពួកមនុស្សមានបុណ្យច្រើនអញ្ចឹងពួកមនុស្សរស់នៅដូចជាទេវតាអញ្ចឹងគឺពួកគេបរិភោគដោយអាហារទឹកដែលពួកគេប្រាថ្នាចង់បានបែបណាគឺបានបែបនោះហើយពួកមនុស្សក្នុងសម័យកាលនៃការរីកចម្រើនដោយអាយុដែលខៃឡើងនេះឯងគឺជាពួកមនុស្សដែលមានឫទ្ធិច្រើនដោយបុណ្យរបស់ពួកគេដែលបានមានការតាំងចិត្តប្រាថ្នានឹងរក្សានៅសិលបានជប់បរិសុទ្ធល្អគឺពួកគេចេះទាំងហោះចេះទាំងហើរពួកគេនឹងទេវតាគឺហាក់បីដូចជានៅឋានជាមួយគ្នាគឺពួកមនុស្សក្នុងសម័យកាលនោះជាមួយនឹងទេវតាទាំងឡាយមានការទំនាក់ទំនងគ្នាទៅវិញទៅមកដូចជាការរស់នៅក្នុងគ្រួសារតែមួយហើយពួកមនុស្សក្នុងសម័យកាលនៃការរីកចម្រើនមានការខៃនៅអាយុឡើងច្រើនទៅរីកចម្រើនទាំងគុណធម៌គឺពួកមនុស្សក្នុងសម័យនោះមានតែសេចក្តីល្អមានតែព្រហ្មវិហារធម៌4គឺចិត្តជាមេត្តាជាករុណាជាមុទិតានិងជាឧបេក្ខាធម៌អញ្ចឹងចិត្តរបស់ពួកមនុស្សដែលមានការរីកចម្រើននៅការខៃឡើងនៃអាយុនិងការខៃឡើងនៃរូបរាងកាយនិងការខៃឡើងនៃរូបរាងកាយឲ្យធំកាន់តែខ្ពស់ទៅនិងធំទៅមិនត្រឹមតែថាពួកមនុស្សទេគឺសូម្បីតែសពសត្វទាំងឡាយដែលរស់នៅលើភពផែនដីរបស់ពួកមនុស្សនេះក៏មានការខៃឡើងនៃអាយុកាន់តែច្រើនទៅហើយនឹងរូបរាងកាយក៏កាន់តែធំទៅផងដែរហើយនឹងសូម្បីតែព្រៃភ្នំដើមឈើក៏រីកចម្រើនលូតលាស់ឡើងធំទៅផងដែរអាយុរបស់ពួកមនុស្សខៃឡើងច្រើនទៅរហូតដល់អសង្ខ័យឆ្នាំហើយរូបរាងកាយរបស់ពួកគេក៏មានការលូតលាស់ធំខ្ពស់ទៅរហូតដល់មានកម្ពស់ស្មើនឹង1000ម៉ែត្រក្នុងសម័យកាលដែលពួកមនុស្សមានអាយុខៃឡើងចាប់ពីត្រឹម100ឆ្នាំឡើងមករហូតដល់អសង្ខ័យឆ្នាំនេះពួកមនុស្សនិងសត្វទាំងឡាយដែលរស់នៅលើភពផែនដីនេះគឺមិនដែលមានរោគគាជំងឺឈឺថ្កាត់អ្វីបៀតបៀនដល់រូបរាងកាយទេគឺមានតែជំងឺ3ប៉ុណ្ណោះជំងឺ3នោះគឺជំងឺឈឺបន្តោបង់លាមកនិងទឹកនោមនេះជាជំងឺទី1ជំងឺទី2គឺស្រេកនិងឃ្លានអាហារជំងឺទី3គឺស្លាប់នៅពេលដែលដល់នៅវ័យចាស់គ្រប់អាយុពួកមនុស្សនៅក្នុងសម័យកាលនោះមានតែចិត្តរីករាយសប្បាយដូចជាទេវតាទាំងឡាយដែលកើតឡើងហើយនៅក្នុងស្ថានសួគ៌ដោយហេតុតែថាពួកមនុស្សក្នុងសម័យកាលនោះសប្បាយរីករាយខ្លាំងពេករហូតដល់កើតមានចិត្តជាអកុសលគឺទិដ្ឋិយល់ឃើញថាខ្លួនមានជីវិតមិនស្លាប់ហើយក៏កើតមាននៅចិត្តជាមេនៈរឹងរូសនៅក្នុងការយល់ឃើញដោយទិដ្ឋិនេះធ្វើឲ្យមានការថយចុះពីអាយុអសង្ខ័យឆ្នាំថយខ្លីចុះមកបន្តិចម្ដងរហូតមកដល់អាយុខៃរបស់មនុស្សស្មើត្រឹម100000ឆ្នាំយ៉ាងច្រើនបំផុតដែលដល់នៅវ័យចាស់ស្លាប់នោះឯងពួកមនុស្សដែលរស់នៅក្នុងសម័យអាយុយ៉ាងច្រើនបំផុតត្រឹម100000ឆ្នាំដែលជាអាយុដល់វ័យចាស់ស្លាប់នេះឯងក៏នៅតែមានបុណ្យច្រើនហើយសភាពការរស់នៅក៏ដូចជាទេវតាទាំងឡាយដែលកើតនៅក្នុងស្ថានសួគ៌គឺមានន័យថាពួកមនុស្សក្នុងសម័យកាលអាយុយ៉ាងច្រើនបំផុតត្រឹម100000ឆ្នាំដល់វ័យចាស់ស្លាប់នេះឯងគឺមានសភាពលក្ខណៈនៃការរស់នៅដូចជាពួកទេវតាទាំងឡាយដែលកើតនៅក្នុងស្ថានសួគ៌ហើយពួកមនុស្សនៅក្នុងសម័យកាលនេះមានការបរិភោគអាហារដ៏ជាទិព្វដូចជាពួកទេវតាទាំងឡាយផងដែរហើយមានឫទ្ធិចេះហោះចេះហើរដោយទេវតាទាំងឡាយហើយពួកគេមិនមានការឈឺដោយជំងឺអ្វីកើតឡើងទេហើយក៏មិនមានសង្គ្រាមកាប់សម្លាប់បង្ហូរឈាមគ្នាដោយមុខអាវុធមុខដាវមុខកាំបិតឬដោយអាវុធផ្សេងផងដែរក៏ប៉ុន្តែសពសត្វទាំងអស់ដែលរស់នៅក្នុងភពត្រៃភពទាំង3គឺភពមនុស្សភពទេវតានិងភពព្រហ្ម
ដែលនៅមិនទាន់យល់ធម៌ជាផ្លូវប្រព្រឹត្តបដិបត្តិដើម្បីបាននៅប្រយោជន៍គឺសេចក្តីសុខក្នុងនិព្វានដែលរួចផុតចាកអំពីសេចក្តីទុក្ខទាំងឡាយទាំងពួងក្នុងវដ្តសង្សារគឺមិនកើតចាស់ឈឺស្លាប់តទៅទៀតនៅក្នុងសម័យកាលមនុស្សមានអាយុខៃច្រើនបំផុតត្រឹម 100000 ឆ្នាំចាស់ស្លាប់នេះឯងគឺមានព្រះអរហន្តសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងឡើងក្នុងលោកដើម្បីត្រាស់ប្រទានធម៌ដល់សព្វសត្វទាំងឡាយឲ្យបានយល់ផ្លូវជានៃព្រះនិព្វានរួចផុតចាកអំពីសេចក្តីកើតចាស់ឈឺស្លាប់នៅក្នុងវាលវដ្តសង្សារព្រះអរហន្តសម្មាសម្ពុទ្ធអង្គនោះទ្រង់ព្រះនាមថាព្រះអរិយមេត្តយៈដែលពុកមនុស្សទាំងឡាយនៅក្នុងសម័យសពថ្ងៃនេះហៅព្រះអង្គថាព្រះសិអាមេត្រីព្រះអរហន្តសម្មាសម្ពុទ្ធអរិយមេត្តយៈនេះឯងព្រះអង្គទ្រង់មានព្រះជន្មត្រឹមតែ 90000 ឆ្នាំគាត់ទើបទ្រង់បានចូលអនុបាទិសេសនិព្វានគឺមិនកើតចាស់ឈឺស្លាប់តទៅទៀតសព្វសត្វទាំងឡាយក្នុងសម័យកាលនោះមានអាយុខៃច្រើនបំផុតត្រឹម 100000 ឆ្នាំនៅពេលដែលព្រះអរហន្តសម្មាសម្ពុទ្ធអរិយមេត្តយៈព្រះអង្គចូលបរិនិព្វានបាត់ទៅជាខាងក្រោយនៃសាវកគឺពុទ្ធបរិស័ទទាំងឡាយដែលបានចូលបរិនិព្វានមុនព្រះអង្គបន្ទាប់អំពីព្រះអរហន្តសម្មាសម្ពុទ្ធព្រះអរិយមេត្តយៈព្រះអង្គចូលបរិនិព្វានបាត់ទៅនោះឯងជាខាងក្រោយមកមិនយូរប៉ុន្មានរយៈពេល7ថ្ងៃក្នុងសម័យកាលនោះគឺស្មើ700ឆ្នាំរបស់មនុស្សក្នុងសម័យកាលសព្វថ្ងៃនេះគឺភពផែនដីទាំងមូលនិងចក្រវាឡទាំងមូលត្រូវបានផ្ទុះឡើងឆេះឡើងជាអណ្ដាតភ្លើងដ៏សន្ធោសន្ធៅពេញចក្រវាឡហើយក៏រលាយបាត់សូន្យឈឹងទៅដែលពុំមាននៅសល់ផេះផង់ឡើយពួកសព្វសត្វទាំងឡាយដែលបានស្លាប់បាត់បង់ជីវិតទៅក៏មានវិញ្ញាណទៅកើតនៅក្នុងភពឋានផ្សេងៗនៅខាងក្រៅចក្រវាឡដែលត្រូវបានរលាយបាត់សូន្យឈឹងទៅនេះឯងរហូតដល់ការកកើតឡើងនៅចក្រវាឡថ្មីមកវិញទៀតទើបបានត្រឡប់មកកើតនៅក្នុងចក្រវាឡនេះវិញតាមយថាកម្មគឺតាមអំពើរបស់ខ្លួនដែលបានធ្វើផ្សេងៗដែលជានិស្ស័យនៃកំណើតដែលត្រូវបានឲ្យផលកើតឡើងមក